បងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូឃ្លីបថ្មីថ្ងៃនេះយើងមកនិយាយគ្នាលេងអំពីសំណួរបងប្អូនជាច្រើនដែលគាត់តែងតែសួរមកកាន់នេះដែលយើងរៀន IT សម្រាប់បងប្អូនដែលរៀន IT គាត់តែងតែសួរថាតើពេលដែលរៀន IT ហ្នឹងអាចទៅធ្វើការនៅផ្ទះបានឬក៏អត់ហើយនៅពេលដែលចេះហើយគឺមានការងារដែលអាចរកចំណូលបានខ្ទង់ពឿនឬក៏ច្រើនជាងនឹងដូចតែអ្វីដែលគេតែនិយាយមែនឬក៏អត់ថ្ងៃនេះខ្ញុំបកស្រាយនៅក្នុងវីដេអូនេះថាតើមុខវិជ្ជាអីខ្លះដែលបងប្អូនអាចធ្វើនៅផ្ទះបានហើយបងប្អូនអាចរកចំណូលនៅក្នុងនេះខ្ញុំលើកពី3ផ្នែកដែលអាចឲ្យបងប្អូនរកចំណូលហើយនឹងសាងប្រាក់ចំណូលក៏ដូចជាអាចធ្វើការនៅក្នុងផ្ទះបានបានន័យថាយើងធ្វើការពីផ្ទះយើងមកហើយយើងសម្រេចកិច្ចការផ្សេងដើម្បីរកចំណូលដោយមិនចាំបាច់ទៅធ្វើការនៅកន្លែងក្រុមហ៊ុនផ្ទាល់ឬក៏ទៅកន្លែងស្ថាប័នផ្សេងទៀតអញ្ចឹងសម្រាប់មុខវិជ្ជាទី1ដែលខ្ញុំលើកឡើងនៅថ្ងៃនេះគឺ graphic design អញ្ចឹងបងប្អូនដឹងស្រាប់ហើយថានៅក្នុងពេលបច្ចុប្បន្នយើងនេះគឺមានក្រុមហ៊ុនជាច្រើនដែលគាត់ត្រូវការ poster ដែលគាត់ត្រូវការ logo ដែលគាត់ត្រូវការរចនាជាច្រើនទៀតអញ្ចឹងនេះហើយជាអ្វីដែលជាតម្រូវការនៅពេលបច្ចុប្បន្នអញ្ចឹងបងប្អូនមិនត្រឹមតែបងប្អូនធ្វើការនៅក្នុងក្រុមហ៊ុនរងថ្ងៃបងប្អូនអាចធ្វើបានប្រាក់ចំណូលហើយបងប្អូននៅពេលដែលបងប្អូនមានពេលទំនេរដូចជាបងប្អូនខ្លះគាត់មានសៅរ៍អាទិត្យគាត់មានពេលសម្រាកដូចជាពេលម៉ោង5ល្ងាចគាត់ចេញពីធ្វើការអញ្ចឹងគាត់មានពេលឆ្លៀតបន្តិចបន្តួចនេះគាត់អាចធ្វើការ part time នឹងបានឬក៏យើងហៅថាការរកស៊ីក្រៅម៉ោងអញ្ចឹង graphic design គឺជារឿងល្អមួយដែលបងប្អូនគឺជាមុខវិជ្ជាមួយដែលបងប្អូនគួរតែរៀនឲ្យចេះទាំងអស់គ្នាបងប្អូនដឹងស្រាប់ហើយនៅក្នុងពេលបច្ចុប្បន្ន poster មួយបងប្អូន design មិនក្រោមពី$10ទេអញ្ចឹងមាន poster ខ្លះអាចលើនឹងទៀតហើយវាមានកន្លែងខ្លះគេ promotion អីចឹងគេអាចរហូត4ផ្ទាំង poster អាច$15ទៅ$20អញ្ចឹងជាចំណូលមួយដែលបងប្អូនក្រៅពីធ្វើការបងប្អូនអាចរកចំណូលបានដោយខ្លួនឯងបានបងប្អូនមិនរំពឹងប្រាក់ខែទេបងប្អូនគ្រាន់តែធ្វើការនៅផ្ទះយើងគឺយើងអាចសាងប្រាក់ចំណូលបានអញ្ចឹងក៏ជាផ្នែកមួយដែលជួយឲ្យយើងមានចំណូលល្អមួយដែលល្អជាងប្រាក់ខែគឺប្រាក់ចំណេញហ្នឹងឯងអញ្ចឹងបងប្អូនអាចអនុវត្តចាប់ពីថ្ងៃនេះបានបងប្អូនអាចទៅរៀន graphic design ឲ្យចេះស្ទើរឲ្យចាំស្ទើរហើយធ្វើយ៉ាងណាឲ្យល្អឲ្យអតិថិជនហើយ poster មួយចេញមកគឺទាក់ភ្នែកមែនទែនអញ្ចឹងគឺបងប្អូនអាចរកចំណូលបានច្រើនហើយទី2គឺខ្ញុំលើកឡើងទាក់ទងទៅនឹង media ហ្នឹងគឺជាស្អី media ហ្នឹងគឺទាក់ទងទៅនឹងការកាត់តវីដេអូការបញ្ចូលសំឡេងនិយាយរួមទៅគឺការបង្កើតវីដេអូឲ្យមានភាពទាក់ទាញអញ្ចឹងបងប្អូនដឹងស្រាប់ហើយមានក្រុមហ៊ុនជាច្រើនដែលគាត់ត្រូវការវីដេអូដែលមានភាពទាក់ទាញធ្វើឲ្យក្រុមហ៊ុនគេហ្នឹងគេយកទៅផុសគឺមានការចាប់អារម្មណ៍ពីអតិថិជនជាច្រើនអញ្ចឹងបងប្អូនគ្រាន់តែរៀនផ្នែក media ហ្នឹងគឺបងប្អូនអាចធ្វើការនៅផ្ទះបងប្អូនអាចធ្វើការនៅផ្ទះបានគឺគ្រាន់តែបងប្អូនទទួល project ពីក្រុមហ៊ុនផ្សេងឲ្យមានការកាត់តវីដេអូការបង្កើតវីដេអូឲ្យក្រុមហ៊ុនគេផ្សេងក្រុមហ៊ុនគេដទៃទៀតហ្នឹងគឺធ្វើយ៉ាងណាឲ្យល្អមានភាពទាក់ទាញបញ្ចូលសំឡេងមើលទៅឲ្យមានភាព smooth អញ្ចឹងបងប្អូនអាចរកចំណូលបានច្រើនអញ្ចឹង project មួយគឺបងប្អូននឹងស្រាប់ហើយគឺមនុស្សម្នាក់គឺមិនអាចទទួលបានគេហៅថា project ពីក្រុមហ៊ុនជាច្រើនបានទេក្នុងពេលតែមួយអញ្ចឹងតម្រូវការវាមានច្រើនមែនទែនអញ្ចឹង
media គឺជាអ្វីដែលកំពុងតែពេញនិយមសម្រាប់ការងារនៅពេលបច្ចុប្បន្ននេះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងប្រឹងរៀនសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងប្រឹងរៀនទាំងអស់គ្នាអញ្ចឹងទី1ហ្នឹងគឺខ្ញុំបានលើកឡើងហើយគឺ graphic ទាក់ទងទៅនឹងបងប្អូនដែលចេះPhotoshop ចេះElas ចេះ Corel អញ្ចឹងគឺតម្រូវការវាច្រើនហើយមួយទៀតគឺ web media ហើយចុងក្រោយដែលខ្ញុំចង់និយាយហ្នឹងគឺទាក់ទងទៅនឹងជំនាញរកលុយតាមប្រព័ន្ធអនឡាញយើងមានច្រើនដែលដូចជាអ្នកខ្លះក៏រកលុយតាម game អ្នកខ្លះក៏រកលុយតាម Facebook អ្នកខ្លះក៏រកលុយតាម YouTube អញ្ចឹងពីខាងលើគឺវាជាអ្វីដែលអាចជំនួយក្នុងការធ្វើ Facebook ហើយនឹង YouTube ឲ្យជោគជ័យគឺយើងអាចរៀន Photoshop ហើយនឹងរៀនកាត់តវីដេអូប្លែកៗហើយបញ្ចូលសំឡេងប្លែកៗគឺជារឿងល្អមែនទែនអញ្ចឹងបងប្អូនដឹងស្រាប់ហើយយើងគ្រាន់តែអង្គុយកាត់តវីដេអូបង្កើតវីដេអូអ្វីដែលប្លែកនៅផ្ទះយើងអញ្ចឹងយើងអាចមានឱកាសមួយយើងអាចយើងអាចរកលុយតាម Facebook ទី1គឺរកលុយតាម Facebook យើងបង្កើតវីដេអូប្លែកៗយើងផុសចូលក្នុង Facebook អញ្ចឹងយើងរកចំណូលពី Facebook ក៏អាចថាបានច្រើនដែរគួរសមដែរសម្រាប់មនុស្សមួយចំនួនគាត់រកលុយតាម Facebook ក៏បានច្រើនគួរសមដែរអញ្ចឹងខ្ញុំណែនាំឲ្យបងប្អូនចាប់ផ្ដើមពីការរកស៊ីដែលមិនសូវជាចំណាយដើមទុនជាចុងក្រោយដែលខ្ញុំចង់លើកឡើងមកក្នុងថ្ងៃនេះក្នុងវីដេអូនេះគឺមុខវិជ្ជាដែលទាក់ទងទៅនឹងការសរសេរកូដឬអ្នកខ្លះគេហៅថាprogrammer នៅក្នុងការសរសេរកូដយើងមានច្រើនយើងមានទាក់ទងទៅនឹងគេហៅថា web developer គេហៅថា database ហើយមានមួយចំនួនទៀតទាក់ទងទៅនឹងការបង្កើត app ទាក់ទងទៅនឹងការបង្កើត website ទាក់ទងទៅនឹងការបង្កើតកម្មវិធីគ្រប់គ្រងអាជីវកម្មមួយចំនួនហ្នឹងគឺ web programmer គឺអាចធ្វើការនៅផ្ទះបានបងប្អូនអាចធ្វើការនៅផ្ទះបានអញ្ចឹងបងប្អូនទទួល project ពីគេបងប្អូនចេះជំនាញមួយហ្នឹងគឺរកកម្រៃបានច្រើនមែនទែនសម្រាប់web programmer គឺ project មួយគឺថ្លៃអញ្ចឹងបើសិនជាបងប្អូនចេះជំនាញនឹងច្បាស់បងប្អូនមិនត្រឹមតែបងប្អូនអាចរកចំណូលបានច្រើនទេប៉ុន្តែបងប្អូនមិនចាំបាច់ចំណាយពេលទៅដើរនៅតាមក្រុមហ៊ុនធំបងប្អូនគ្រាន់តែទទួល project មកធ្វើនៅផ្ទះរបស់យើងគឺល្អមែនទែនគឺបងប្អូនមានពេលមើលថែគ្រួសារបងប្អូនហើយបងប្អូនអាចសម្រេចកិច្ចការដែលអាចរកចំណូលបានច្រើនអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងខ្ញុំថ្ងៃនេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនប្រឹងប្រែងទាំងអស់គ្នាព្រោះឲ្យចំណូលខាងមុខវិជ្ជាទាំង4ខាងលើដែលខ្ញុំលើកឡើងនេះគឺជាសិតតែជាជំនាញដែលបងប្អូនអាចចាប់ផ្ដើមពីបាតដៃទទេបានបងប្អូនមិនចាំបាច់មានទ្រព្យសម្បត្តិច្រើនតែបងប្អូនអាចរកចំណូលពីពួកវាបានច្រើនអញ្ចឹងអនាគតទៅខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងប្រឹងប្រែងរៀនមុខវិជ្ជាទាំង4ហ្នឹងឲ្យបានច្រើនទាំងអស់គ្នាជាពិសេសសម្រាប់បងប្អូនជាស្ត្រីមេផ្ទះខ្ញុំសង្ឃឹមថាបងប្អូនអាចចាប់ផ្ដើមធ្វើ YouTube គ្រាន់តែធ្វើនៅផ្ទះបងប្អូនអាចមើលថែកូនបានបងប្អូនអាចធ្វើកិច្ចការផ្ទះបានហើយបងប្អូនអាចរកចំណូលបានច្រើនទៀតនេះហើយជាអ្វីដែលខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាចាប់ផ្ដើមពីបានដៃទទេអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តហើយជួយ share វីដេអូនេះម្នាក់មួយផងដើម្បីជំរុញលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាប្រឹងរៀនបច្ចេកវិទ្យាទាំងអស់គ្នាប្រឹងរៀនកុំព្យូទ័រទាំងអស់គ្នាដើម្បីអនាគតរបស់ពួកយើងទាំងអស់គ្នាហើយនឹងអនាគតរបស់អ្នកជំនាន់ក្រោយផងដែរបាយបាយ